ចា៎ខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទេសនាចា៎ព័ត៌មានមួយនេះគឺតកតងទៅនឹងអ្នកនាងលីច័ន្ទសីហាទំលាយពីមូលហេតុដែលនាងជ្រើសរើសច័ន្ទឡាឲ្យថតឃោសនាសម្អាងការរបស់នាងតារាចម្រៀងកំសត់ដែលជាអតីតបេក្ខភាពនៅក្នុងកម្មវិធី X Factor Cambodia រដូវកាលទី1គឺកញ្ញាលៀងច័ន្ទឡាក៏ស្រាប់តែលេចមុខនៅក្នុងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតថតឃោសនាឲ្យសម្អាងការលីច័ន្ទសីហាកាលពីពេលថ្មីៗនេះមានការជជែកគ្នាជាច្រើនថានៅពេលដែលលៀងច័ន្ទឡាតែងខ្លួនអញ្ចឹងទៅគឺមើលស្ទើរតែមិនស្គាល់ឡើយគឺខុសពីមុនដូចជាមេឃនឹងដីអញ្ចឹងយ៉ាងណាក៏មានចម្ងល់ថាហេតុអីបានជាលីច័ន្ទសីហាដែលស្គាល់តារាមិត្តភ័ក្ដិរួមអាជីពជាច្រើនសុទ្ធតែជាតារាល្បីៗនោះមិនហៅថតប៉ុន្តែបែរជាហៅច័ន្ទឡាមកតបតែងខ្លួនជាកូនក្រមុំថតអប្រិតជាមួយប្រុសសង្ហាគឺលោកភូទៅវិញអ្នកនាងលីច័ន្ទសីហាបានប្រាប់មូលហេតុដែលនាងហៅកញ្ញាលៀងច័ន្ទឡាថតឃោសនាម៉ូដសម្លៀកបំពាក់ឲ្យសម្អាងការថ្មីរបស់នាងថាដោយសារតែនាងអណិតច័ន្ទឡាក៏ព្រោះតែអ្នកខ្លះថាគាត់មិនស្អាតនិងមានស្បែកខ្មៅជាដើមក៏ប៉ុន្តែនៅពេលដែលនាងបានហៅច័ន្ទឡាមកថតតុបតែងខ្លួនជាកូនក្រមុំមកក៏ស្រាប់តែអ្នកដែលធ្លាប់រិះគន់ថាច័ន្ទឡាមិនស្អាតនោះគឺបែរជាស្ងាត់មាត់ទៅវិញក៏ព្រោះតែពេលនេះគឺឃើញច័ន្ទឡាពិតជាស្អាតខ្លាំងណាស់លីច័ន្ទសីហាបានបន្តថានាងស្គាល់តារារួមអាជីពសុទ្ធតែជាតួល្បីៗក៏ប៉ុន្តែនាងពេញចិត្តហៅច័ន្ទឡាមកថតក៏ព្រោះដើម្បីឲ្យគេមើលឃើញសម្រស់របស់នាងថាពិតជាស្អាតនិងស្អាតប៉ុណ្ណានៅពេលដែលតុបតែងខ្លួនដោយមានអ្នកផាត់មុខជំនាញឲ្យបែបនេះដែលលោកលីសុជនដែលជាឪពុករបស់អ្នកនាងលីច័ន្ទសីហាវិញបានបន្ថែមថាលៀងច័ន្ទឡាគឺពិតជាស្អាតបែបម្យ៉ាងទៀតនៅពេលដែលនាងក្រងឈុតកូនក្រមុំសំអាងការឲ្យកូនស្រីរបស់លោកនោះហើយច័ន្ទឡាស្លៀក3ឈុតគឺទី1ឈុតទទួលភ្ញៀវទី2ឈុតជាវខាន់ស្លានិងទី3គឺឈុតសូត្រមន្តចាគូបញ្ជាក់ថាលៀងច័ន្ទឡាត្រូវបានគេស្គាល់តាមរយៈការប្រឡងចម្រៀងនៅក្នុងកម្មវិធី X Factor Cambodia ហើយនាងមិនហ៊ានឈរចិត្តមិត្តរួមក្រុមនោះទេក៏ព្រោះតែមានការខ្មាស់អៀនថាខ្លួនមិនស្អាតគឺជាកូនអ្នកក្រនិងគ្មានលុយទិញសម្លៀកបំពាក់ល្អល្អស្លៀកដូចជាគេនៅពេលដែលឡើងឆាកក្រោយមកក៏មានសប្បុរសជនជាច្រើនបានឧបត្ថម្ភទាំងថវិកាសម្លៀកបំពាក់និងការតុបតែងខ្លួនឲ្យច័ន្ទឡាឡើងឆាកក៏ប៉ុន្តែគួរឲ្យស្ដាយក៏ព្រោះថាការឡើងឆាកថ្មីៗនេះច័ន្ទឡាមិនអាចបន្តដំណើរទៅប្រកួតនៅវគ្គបន្តទៀតបានទេដោយសារតែនាងមានការបដិសេធពីគណៈកម្មការគឺលោកណុបវ៉ៃរ៉ិតដែលលីច័ន្ទសីហាវិញក៏មិនខុសពីកញ្ញាមូលីកាដែលបានផ្ដល់កម្លាំងចិត្តឲ្យច័ន្ទឡាគឺត្រូវតែមានការតស៊ូក៏ដូចជាមានក្តីសង្ឃឹមនៅក្នុងជីវិតបន្ថែមទៀតទើបអាចឈានទៅដល់គោលដៅ
ចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតាក់ទងទៅនឹងអតីតបេក្ខភាពនៅក្នុងកម្មវិធី X Factor Cambodia គឺកញ្ញាលៀងចន្ទឡាយើងឃើញថាពេលនេះដែរនាងទទួលបានភាពល្បីល្បាញក៏ដូចជាចាទទួលបានការអាណិតអាសូរពីសំណាក់មហាជនជាច្រើនចាហើយថ្មីថ្មីនេះនាងក៏បានចាថត spot សំអាងការឲ្យចាលីចាន់សៃហាហើយចាលីចាន់សៃហាក៏បានប្រាប់ពីមូលហេតុដែលនាងចាជ្រើសរើសចាន់ឡាឲ្យមកថត spot សំអាងការឲ្យនាងដោយសារតែនាងបាននិយាយថាចានាងអាណិតចាន់ឡាដោយសារតែមានអ្នកខ្លះថាចាន់ឡាមិនស្អាតក៏ដូចជាមានស្បែកខ្មៅជាដើមចានៅពេលដែលចាន់ឡាគ្រងឈុតកូនក្រមុំទៅចាគឺពិតជាស្រស់ស្អាតនិងប្លែកខ្លាំងមែនតើចាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានចាតាមដានទស្សនារូបភាពនេះហើយចាឃើញថាពិតជាស្រស់ស្អាតចាដូចមនុស្សពីរផ្សេងគ្នាអញ្ចឹងចាខុសពីមុនដាច់ស្លាស់តែម្ដងចាហើយសម្រាប់ព័ត៌មានទី1នេះក៏បានដល់ទីបញ្ចប់ហើយចានេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងនាងចំកំណត់ពេលវេលាចូលរោងការហើយតាំងពីបានជួបស្នេហ៍ថ្មីនាងចំបានសារភាពថាតាំងពីមានស្នេហាថ្មីជាមួយអូនហ្វាគឺធ្វើឲ្យនាយបានកំណត់រួចជាស្រេចទៅហើយថានឹងត្រៀមខ្លួនចូលរោងការនៅរយៈពេល5ឆ្នាំខាងមុខទៀតឬនៅអាយុ29ឆ្នាំឲ្យខានតែបានមិនអាចបង្អែបង្អង់តទៅទៀតបានឡើយនេះជើមបានថ្លែងថាអ្នកខ្លះថាខ្ញុំនឹងស្រីច្រើនហើយបើយ៉ាងយ៉ាងនឹងគឺខូចឈ្មោះខ្ញុំអស់ហើយខ្ញុំទទួលស្គាល់ថាខ្ញុំមានសង្សារស្អាតស្អាតមែនក៏ព្រោះថាខ្ញុំក៏សង្ហាដែរចំពោះរឿងខ្ញុំជាមួយអាហ្វាវិញគឺដូចជាអត់ទាន់មានស្នេហាអីស៊ីជម្រៅជាមួយគ្នាទេគឺខ្ញុំអាចនិយាយបានថាតើតែ5ឆ្នាំទៀតបានខ្ញុំកំណត់ថាត្រូវតែរៀបការតែម្ដងគឺលែងបងអង្គយូតទៅទៀតហើយនេះជើមថាការដែលនាយមិនអាចអន្តះសាដឹកដៃអូនហ្វាចូលរោងការនៅក្នុងពេលឆាប់ឆាប់នេះបានក៏ដោយសារតែនាយគឺនៅធ្វើផ្ទះវិឡាជូនម្ដាយនៅឯស្រុកកំណើតនៅខេត្តកំពង់ស្ពឺមិនទាន់រួចរាល់ហើយម្យ៉ាងទៀតគិតថាពេលនេះប្រឹងរកលុយឲ្យបានច្រើនសិនយ៉ាងណាសង្សារថ្មីរបស់នេះជើមគឺស្រីស្អាតអូនហ្វាដែលមានសាច់សខ្ចីញញនោះបានឲ្យដឹងថានាងត្រូវការពិនិត្យចិត្តថ្លើមនេះជើមឲ្យបានច្បាស់លាស់ជាមុនសិនទើបគិតគូររឿងរៀបការតាមក្រោយស្រីស្រស់បេឡាហៅហ្វាហ្វាបានវិចារថាឥឡូវគឺស្ថិតនៅក្នុងដំណាក់កាលមើលចិត្តមើលថ្លើមគ្នាជាមុនសិនគឺមិនទាន់អាចនិយាយដល់រឿងរៀបការបានទេក៏ព្រោះថាពួកយើងនៅក្មេងៗណាស់គឺត្រូវតែឲ្យច្បាស់លាស់សិនទើបគិតគូររឿងរៀបការតាមក្រោយការបញ្ចេញសង្សារថ្មីរបស់នាងចើមនៅពេលនេះក្រោយពេលដែលនាយរបូតសង្សារដែលជាស្រីស្អាតអស់ម្ដងរហូតដល់ទៅ2នាក់នៅក្នុងពេលតែមួយនោះគឺស្រីស្អាតពុតស្រីខួចនិងកញ្ញាអៀមេងលីហៅអូនម៉ៃម៉ៃដែលពេលនេះពួកគេសិតតែរកបានសង្សារថ្មីចោលនាងចើមអស់ទៅហើយយ៉ាងណានេះជើមដែលរកបានសង្សារថ្មីខ្ចីលហកមិនចាញ់អតីតសង្សារទាំងពីរនោះប្រហែលជាមិនឲ្យដើរជន់ដានចាស់គឺត្រូវប្រុសផ្សេងឆក់យកទៅបាត់ទៀតនោះទេទើបនាយបានកំណត់ពេលវេលារៀបការរួចជាស្រេចទៅហើយក៏ព្រោះតែខ្លាចសង្សារធ្លាក់នៅក្នុងកណ្ដាប់ដៃប្រុសផ្សេងទៀត
ដែលតារាមួយចំនួនដែលស្និទ្ធជាមួយនីជើមបានឲ្យដឹងថាក្រោយពេលដែលតារាសាន់ដេរូបនេះបង្ហាញសង្សារថ្មីខ្ចីលហកមកទាំងអូនខួចទាំងអូនមីមីគឺមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយពេលនេះពួកគេបានកំណត់ពេលវេលាចូលរោងការទៀតគឺធ្វើឲ្យស្រីស្អាតទាំងពីរស្រឡាំងកាំងនិយាយមិនចេញតែម្ដងក៏ព្រោះថាកន្លងមកលេចឮថានីជើមសាវ៉ាខ្លាំងណាស់ស្នែបានតែមួយឆាវមួយឆាវក៏រត់ទៅរកថ្មីមួយទៀតក៏ប៉ុន្តែពេលនេះគឺនាយចង់ដឹកដៃអូនហ្វារៀបការទៅវិញចាប៉ុន្តែទាំងកញ្ញាស្រីខួចនិងកញ្ញាអៀមមិញលីហៅអូនមីមីមិនបានបង្ហាញអារម្មណ៍ស្ដាយក្រោយដែលនេះជើមចិត្តខ្លាយទៅជាស្វាមីរបស់នាងហ្វានោះទេក៏ព្រោះថាពេលនេះពួកនាងក៏មានសង្សារថ្មីអោបរៀងរៀងខ្លួនមិនចាញ់នេះជើមឡើយចាំមុននឹងដឹកដៃកម្ពុជាស្នែចូលរោងការនេះនេះជើមត្រៀមចេញទៅសម្ដែងនៅសហរដ្ឋអាមេរិករយៈពេលខ្លីនៅអំឡុងខែកញ្ញាខាងមុខនេះដោយមិនអាចនាំអូនហ្វាហោះទៅជាមួយបានឡើយយ៉ាងណាពេលនេះនេះជើមនិងអូនហ្វាគឺចិត្តមួយថ្លើមមួយទៅហើយក្រោយពីសាងស្នែក្រោមដំបូលផ្ទះតែមួយហេតុនេះហើយអូនហ្វាមិនភ័យខ្លាចនេះជើមក្បត់ចិត្តទៅមានស្រីថ្មីនៅសហរដ្ឋអាមេរិកចោលនាងឡើយចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា